លេខ1ដល់លេខ39ក្នុងតក្រាក់2000រៀលបំណុលក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើលេខខ្លួនបានទេរបៀបធៀបទាត់លទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបានទឹកប្រាក់4000រៀលត្រូវបាន4លេខឈ្នះបានទឹកប្រាក់100000រៀលត្រូវបាន3លេខឈ្នះទឹកប្រាក់8000រៀលលេខដែលត្រូវពុំចាំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនិគមសំណាងផ្លូវជាតិលេខ2ចក្រភពក្រោមរាជធានីភ្នំពេញនឹងមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនិគមសំណាង True Money Li Huawei Loy eMoneyនិងប្រព័ន្ធទូរស័ព្ទស្មាតរង្វាន់ Jackpot នឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃសូមសញ្ញាថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ក្នុង Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានស្លាប់តែអ្នកសូមតែប៉ុណ្ណោះជួនពលលោកអ្នកមានឱកាសឈ្នះរង្វាន់ក្នុង Jackpot គ្រប់គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមចាសសូមគ្រប់ជ្រាបសួរប្រិយមិត្តនិងទស្សនិកជនជាពិសេសអតីតជនរបស់ក្រុមហ៊ុនឆ្នោតនិគមសំណាងសូមស្វាគមន៍មកកាន់កម្មវិធីការចេញលទ្ធផលឆ្នោតលូតូ639ដែលចេញនៅយប់ថ្ងៃទី10ខែកុម្ភៈឆ្នាំ2023ចារីអាយរង្វាន់ទឹកប្រាក់ចិត្តផលនៅក្នុងយប់នេះផងដែរគឺកាលរហូតទៅដល់ $185,754 ដុល្លារសហរដ្ឋអាមេរិកចាសសម្រាប់អតីតជនដែលបានផ្សងសំណាងរួចហើយសូមគុំភ្លេចកាន់សញ្ញាឆ្នោតរបស់លោកអ្នកដើម្បីផ្ទៀងផ្ទាត់លទ្ធផលក្នុងពេលបន្តិចទៀតនេះតាមមុនជម្រាបជូនយើងខ្ញុំក៏សូមធ្វើការណែនាំពីរបៀបផ្សងសំណាងឆ្នោតលូតូ639ដោយលោកអ្នកគ្រាន់តែជ្រើសរើសលេខ6ខ្ទង់ពីលេខ01ដល់លេខ39ដែលមានតម្លៃត្រឹមតែ2000រៀលតែប៉ុណ្ណោះក្នុងមួយខ្សែលោកអ្នកផ្សងសំណាង10ខ្សែនិងថែមជូនមួយខ្សែដែលអត់គិតថ្លៃចំពោះលេខដែលត្រូវវិញមិនចាំបាច់តាមលំដាប់ទេឲ្យតែមាននៅក្នុងខ្សែតែមួយហើយលោកអ្នកក៏អាចរកទិញបាននៅគ្រប់ទីកន្លែងបិទផ្លាឆ្នោតនិគមសំណាងជាសម្គាល់ឬភ្នាក់ងារទ្រូម៉ូនីលីហូវេលុយឬតាមរយៈប្រព័ន្ធទូរស័ព្ទដៃឥឡូវនេះផងដែរយើងក៏មានដៃគូសហការថ្មីជាមួយនឹងអ៊ីម៉ូនីហើយក៏មានការប្រម៉ូសិនពិសេសសម្រាប់អតិថិជនដែលលេងដំបូងគេនៅក្នុងអ៊ីម៉ូនីអេបដោយលោកអ្នកទិញចាប់ពីខ្សែឡើងទៅនឹងមានការបញ្ចុះតម្លៃ2000រៀលភ្លាមៗហើយកាន់តែពិសេសថែមទៀតបើលោកអ្នកទិញ5ខ្សែនិងថែមជូន1ខ្សែឥឡូវនេះក៏កុំឲ្យខាតពេលយូរសូមធ្វើការផ្ទៀងផ្ទាត់ក្របពីប៉ុងទាំងអស់គ្នាសម្រាប់ក្របទី1បានតែលេខ28ក្របទី2បានតែលេខ27ក្របទី3បានតែលេខ21ក្របទី4បានតែលេខ09ក្របទី5បានតែលេខ08នឹងក្របទី6បានតែលេខ35សូមធ្វើការផ្ទៀងផ្ទាត់ក្របពីងប៉ុងម្ដងទៀតក្របទី1បានតែលេខ28 27 21 09 08និង35ឥឡូវនេះពុកម៉ែបងប្អូនបានដឹងលទ្ធផលរួចមកហើយពុកម៉ែបងប្អូនប្រហែលជាចង់ដឹងហើយថាតើអ្នកណាទៅជាម្ចាស់រង្វាន់ Jackpot តើមុនជម្រាបជូនយើងខ្ញុំក៏សូមធ្វើការណែនាំពីរបៀបបើកប្រាក់រង្វាន់ត្រូវបាន3ខ្ទង់និងទទួលបាន8000រៀលត្រូវបាន4ខ្ទង់និងទទួលបាន100000រៀលត្រូវបាន5ខ្ទង់និងទទួលបាន400000រៀលត្រូវបាន6ខ្ទង់និងទទួលរង្វាន់ធំ Jackpot ឥឡូវនេះកុំឲ្យខាតពេលយូរសម្រាប់អ្នកឈ្នះរង្វាន់ Jackpot នៅក្នុងយប់នេះគឺអត់មាននោះទេចាសូមចូលរួមសោកស្ដាយផងតែមិនធ្វើទេសម្រាប់រង្វាន់ Jackpot នៅយប់ថ្ងៃស្អែកគឺកាលរហូតទៅដល់ $185,791 ដុល្លារសហរដ្ឋអាមេរិកគណៈពេលនេះដែរកម្មវិធីយើងខ្ញុំក៏ឈានចូលដល់ទីបញ្ចប់យើងខ្ញុំក៏សូមខំតែអភ័យទោសរដោយពីពេកខុសឆ្គងដោយប្រការណាមួយយើងខ្ញុំក៏សូមជូនពរអតីតជនជួបតែសំណាងល្អសុខភាពល្អនិងមានសំណាងឆ្នះរង្វាន់ Jackpot យើងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលាសួស្តីថ្ងៃនេះខ្ញុំបាទនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោតលូតូ639លោកអ្នកគ្រាន់តែចំណាយទឹកប្រាក់ត្រឹមតែ2000រៀលប៉ុណ្ណោះក្នុងមួយខ្សែមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី180000ដុល្លារឡើងទៅហើយរង្វាន់នេះនឹងបន្តការកើនឡើងប្រសិនបើគ្មានអ្នកឈ្នះ
ម្ចាស់រង្វាន់ធំទី6របស់ឆ្នោតញាក់នាំសំណាងដែលទើបតែឈ្នះទឹកប្រាក់ Jackpot 144,067 ដុល្លារនៅឆ្នាំ2019គឺបងប្រុសអ៊ុនឈីងលីរស់នៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើស6លេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលបំណុលក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខ4បានទេរបៀបធៀបទាត់លទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបានទឹកប្រាក់4លានរៀលត្រូវបាន4លេខឈ្នះបានទឹកប្រាក់10ម៉ឺនរៀលត្រូវបាន3លេខឈ្នះទឹកប្រាក់8000រៀលលេខដែលត្រូវពុំចាំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនេះនាំសំណាងផ្លូវជាតិលេខ2ចាក់អង្រែក្រោមរាជធានីភ្នំពេញនឹងមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាំនាំសំណាង Trumani Lihuweiloy Imani និងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃសូមសំណាងថ្ងៃនេះដើម្បីមានឱកាសឆ្នះរង្វាន់ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឆ្នះមានសម្រាប់តែអ្នកសូមតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឆ្នះរង្វាន់ Jackpot គ្រប់គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម